ខ្ញុំត្រូវការហាត់ប្រាណជំរាបសួរប្រក្លាំងជំរាបសួរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាជួយទៅសាប់ channel ជីកម្នាក់មួយផង channel ខ្ញុំមានកាធើបខ្ញុំធ្វើ vlog អូខេខ្ញុំនឹងចែក vlog ជាច្រើនដល់អ្នកទាំងអស់គ្នាមើលសបាយទាំងអស់គ្នាហើយនឹងខ្ញុំអរគុណដល់ពូក្លាំងដែលជួយ shout out channel ខ្ញុំអរគុណធំមែនតើបាយបាយអ្នកគ្នាជួយទៅសាប់ខ្ញុំម្នាក់មួយផងបាយបាយសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel Soul Madly Channel របស់ខ្ញុំគឺអត់មានអ្នកមើលអ្នកទីសូមថាពុកម៉ែនឹងមើលទទួលការគោរពខ្ញុំបាទសូមអរគុណนั่นเคเอจโอเคสุขสบายไปช็อตนี่ต่อช็อตมองนั่นคือมันชกเต้บองเอ้ยไม่เต้ช็อตจะได้มีอยู่ใช่ช็อตต่อสำหรับยมนั่นนั่นลอยอ๋อตู่ตุลกรีรถนากรีนั่งนั่งไอ้ถอดมาให้ออกคนมาดองที่ทุ่งดอลกำล็อกบรูโอเคจ้าเคไอเอจบรูเคเอจทางนี้ YouTube มันน่าตัวกี้หูหิวด้วยยังขวัญป้าด้วยลับใบมันออกเตียนไหมจังนี้จะจำนวนมือได้เราบอกความโอนยังมันจำไปตอนเนี่ยจะเชื่องสลับไปทุ่งไอ้เจ้าแต่ทัวร์ YouTube เอากี่จับอารมณ์เขาเนี่ยอันนั้นก็จำนวนมือในสลับไปนะติดเตียนนั่งเรียนประชุม YouTube ในสกมายหรือกับปุ้ยยังเถิดล้างตัวสกนาลับใบประชุมชั่งน้ำดองไอ้อ่าปุ้ยเดี๋ยวเรียนคลังติดคอมเต้าคอมเต้าเพิ่มไหมอ๋อผมทนยังจับไตทงคลันประหลาดไทยติดเต้าសូមអរអ្នកទាំងអស់គ្នាព្រមទទួលទានមានបាននៅក្នុងឱកាសចូលឆ្នាំកមុកនេះនឹងទទួលសេចក្តីសុខនិងជួបជុំគ្រួសារគ្រប់គ្រងរូបពីខ្ញុំដានិតវៃធីសូមជម្រាបលាខ្ញុំបាទដំរបស់ PH ស្នើបាទមានយ៉ាងតែខ្ញុំនេះពេលទៅលបទៅវាជាទៅលបល្អមួយដែរយើងជា YouTuber គួរតែចេះធ្វើវីដេអូហើយវីដេអូឲ្យគេ Subscribe ចាំឲ្យគេមើលហើយយើងនឹងចេះអីគេខ្លះចេះចង់ឲ្យខ្ញុំជួយនឹងយើងទីណាគេខ្ញុំអត់ដឹងផងហ្នឹងអញ្ចឹងពេលខ្លះប្រាប់មកពួកឡាំងខ្ញុំលេងហ្គេមថតហ្គេមខ្ញុំអ្នកស្រែទេខ្ញុំចង់ Vlog ខ្ញុំចង់និយាយពីខ្លួនឯងណែនាំខ្លួនខ្លះខ្លះអញ្ចឹងមកឥឡូវខ្ញុំមានអីគេសៃសៀមកត់ផ្ញើវីដេអូមកខ្ញុំអ្នកបើមិនជឿដាប់អត់លឺលីអត់លឺហ្មងអត់លឺអញ្ចឹងខ្ញុំសម្រេចចិត្តគេថាស្រឡាញ់នឹងយល់ការយល់ដឹងរបស់គាត់ដែលថាដៃគាត់ធ្វើតាមតែគាត់មិនបានឆែកមើលថាសម្លេងលឺឬក៏អត់ឬក៏មកពីខ្ញុំប៉ុន្តែខ្ញុំឆែកមកក្នុងកុំព្យូទ័រក្នុងអីក៏លឺមិនដឹងមកពីប្រព័ន្ធខ្ញុំមិនដឹងណាប៉ុន្តែខ្ញុំសម្រេចចិត្តបញ្ចូលសម្លេងគាត់ព្រោះជាងនឹងចោលរូបគាត់ដើម្បីកំផែងនេះសบายអញ្ចឹងនេះជាវីដេអូហ្វេនរបស់ខ្ញុំដល់កំសត់កម្មាខ្មែរនេះផ្ញើមកណាសូមស្ដាប់មកបងនិយាយពីអីចាជំរាបសួរខ្ញុំឈ្មោះអាយឡាប់អូខេណាអូសំឡេងណាស់ហើយខ្ញុំចង់អោយបងមកខ្ញុំណាតែឡានខ្ញុំរាប់ឃើញដល់5ហើយហើយខ្ញុំស្ដាប់ដោយប្រយុទ្ធឡើយមិនស្ដាប់អត់អស់ព្រោះដៃខ្ញុំឈឺកុំភ្លេចចាប់អោសេងស៊ីមអីគេVIYT ផងណាបាយបាត់ក្លាយញ៉ា N Studio Sinu Will កាលហ្នឹងគាត់បានផុសវីដេអូមួយខ្ញុំចាប់អារម្មណ៍ទី1ម្នាក់ជ្រៀងត្រូវជាចៅខ្ញុំទីដាក់មួយហ្នឹងចៅតាមខ្សែណាចរិតវាលយចរិតវាផ្លែកវាជូបយើងតាមានសួរបាទតាបាទមានអីណាតាវាអត់កញ្ញាកញ្ញុកវារបៀបភឹងលោយវាភៈត្រាឈ្មោះវាឈ្មោះត្រាអូវាឈ្មោះភៈអញ្ចឹងដាក់ភៈឲ្យត្រាទេគាត់ថាក្មេងហ្នឹងជាមរុះអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាអូខេកុំឲ្យការមរុះហ្នឹងវាតែប៉ុណ្្នឹងខ្ញុំចង់ឲ្យបានន័យថាគាត់ច្រៀងទៅហ្គីតាឯងហើយដល់ពេលនេះខ្ញុំគិតទៅអីវាច្រៀងមរុះផនបើអញ្ចឹងហើយយើងកុំឲ្យវាសាមញ្ញពេកវាថែមឲ្យវាអស្ចារ្យតិចតោះអូខេសូមមើលអរគុណទៀតBye. Bye. What?
លុយមកទឹកអីអាយ៉ាចិត្តតែបងមួយពេញចិត្តតែបងមួយខ្ញុំត្រូវការហាត់ប្រាណBye.
តោះដីបងឡើងអូយអត់អត់ទេអូយទៀតអូយបាត់អត់ទៀតអត់សុខជិះទៅទៀតជាវិបដាហើយរត់រត់ទៅឆ្ងាយបដាហើយកាក់ម៉ាក់កាក់មុខវាអីអេមកចាក់ទៅដល់មកនេះនេះដឹងថាអូនត្រូវទៅប៉ុន្តែបងត្រូវការហើយបាត់សំឡេងអូនយូរនឹកខ្លាំងណាស់ហើយបងសម្លឹងចាំអូនកាលអូនមកវិញបាច់ភ្លើងទាំងពីរខ្ញុំច្រៀងមិនកើតប៉ុន្តែសំណាងដែលយើងនៅមានកន្លែងទប់ភ្លើងអត់មានដូចមុនគួរយំម្ដងអកកាយអិនស្ទូឌីយោដល់ទីទាំងខ្លួនមើលបងអើយមែនទេតែនោះយើងទៅផ្សោកទេវតាឲ្យប្រើប្រព័ន្ធសូឡាមកបាញ់ទៅលើស្ទូឌីយោអិនស្ទូឌីយោណាឡើយមក